ស្វាគមន៍អនឡូននៅនាងមកកាន់ Channel YouTube Imathithi នៅពេលនេះក៏សូមជូនព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាយោងតាមផែក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានបង្ហោះឲ្យដឹងថាថ្ងៃទី2ខែធ្នូឆ្នាំ2020មានករណីវិជ្ជមានវីរុស COVID 2នាក់ជាអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍28វិជ្ជានិងមិនមានអ្នកជាសះស្បើយក្រសួងសុខាភិបាលសូមគោរពជំរាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺ COVID-19 នៅកម្ពុជាដែលមានដូចខាងក្រោមស្ថានភាពជំងឺ COVID-19 នៅទូទាំងប្រទេសគិតត្រឹមម៉ោង 7:00 នាទីព្រឹកថ្ងៃទី3ខែធ្នូឆ្នាំ2020ស្ថានភាពជំងឺ COVID-19 នៅកម្ពុជាចំនួនអ្នកជាសះស្បើយសរុបទូទាំងប្រទេសមានចំនួន304នាក់ស្មើនឹង 91.84% ធៀបនឹងចំនួនអ្នកមានវីរុស COVID-19 ទាំងអស់នៅក្នុងចំនួននេះមានស្រី61នាក់និងបុរស243នាក់អ្នកមានវីរុស COVID-19 មានចំនួនសរុប331នាក់ស្ត្រី76នាក់និងបុរស255នាក់អ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំនួន22នាក់ស្ត្រី12នាក់ចាហើយនិងបុរសសម្រាប់ព្យាបាលចំនួន10នាក់អ្នកសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចាអង្រេរាជធានីភ្នំពេញចំនួន5នាក់ស្ត្រី3នាក់និងបុរស2នាក់ករណីវិជ្ជមានវីរុស COVID-19 ចំនួន2នាក់ដែលជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍ថ្ងៃ28វិច្ឆិកាទី1ស្ត្រីជនជាតិខ្មែរអាយុ23ឆ្នាំមានអាសយដ្ឋានស្នាក់នៅសង្កាត់វាលស្បូវខណ្ឌចំការអំពៅខណ្ឌច្បារអំពៅរាជធានីភ្នំពេញមានស្វាមីជាអនុប្រធាននាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃដែលអវិជ្ជមានវីរុស COVID-19លទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់ស្ត្រីរោគនេះផ្ដល់ដោយជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺមានវីរុសវិជ្ជមាន COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញទី2ស្ត្រីជនជាតិខ្មែរអាយុ21ឆ្នាំមានអាសយដ្ឋានស្នាក់នៅសង្កាត់វាលស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញត្រូវជាប្អូនបង្កើតស្ត្រីខាងលើជាបុគ្គលិកធនាគារកថាយូណៃតេដរាជធានីភ្នំពេញលទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់ស្ត្រីរូបនេះផ្ដល់ដល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺមានវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញគូកត់សម្គាល់ថាដោយទទួលបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងដោយស្ថាធនាគារកថាយូណៃតេដនៅផ្លូវសម្ដេចប៉ារាជធានីភ្នំពេញមានបុគ្គលិកជាច្រើនដែលកំពុងបម្រើការនៅទីនោះធនាគារនេះត្រូវផ្អាកដំណើរការជាបណ្ដោះអាសន្នសិនក្នុងរយៈពេល14ថ្ងៃដែលគិតចាប់ពីថ្ងៃទី3ខែធ្នូឆ្នាំ2020នេះតទៅដើម្បីក្រុមការងារក្រសួងសុខាភិបាលចោះយកវត្ថុសំណាក់បុគ្គលិកទាំងអស់និងតម្រូវឲ្យបុគ្គលិកទាំងអស់ធ្វើចិត្តលស័កចំនួន14ថ្ងៃផងដែរលទ្ធផលធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានៅថ្ងៃទី2ខែធ្នូឆ្នាំ2020វត្ថុសំណាក់ដែលនៅសល់ពីថ្ងៃទី1ខែធ្នូឆ្នាំ2020ចំនួន1081នាក់បូកបន្ថែមចំនួនវត្ថុសំណាក់ទទួលបានបន្ថែមនៅថ្ងៃដដែលពីខេត្តរាជធានីភ្នំពេញសរុបចំនួន554នាក់ត្រូវបានធ្វើវិភាគដោយជាស្ថានប៉ាស្ទ័រកម្ពុជានិងមានលទ្ធផលវិជ្ជមានវីរុស COVID-19 ថ្មីចំនួន2នាក់ដែលជាអ្នកជំងឺខាងលើដែលឡែកនៅសល់វត្ថុសំណាក់ចំនួន46អ្នកផ្សេងទៀតដែលត្រូវបន្តវិភាគនៅថ្ងៃទី3ខែធ្នូឆ្នាំ2020កាលដល់ថ្ងៃទី29ខែវិច្ឆិកាដល់ថ្ងៃទី2ខែធ្នូឆ្នាំ2020ក្រសួងសុខាភិបាលបានធ្វើតេស្តអ្នកប៉ះពាល់សរុបទាំងអស់ចំនួន 8,766 អ្នកនៅក្នុងចំនួននេះមានអ្នកវិជ្ជមានវីរុស COVID-19 ថ្មីសរុប19អ្នកដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតក្រសួងក៏សូមក្រើនរំលឹកដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលជាប់ពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាសូមធ្វើចតលស័កចំនួន14ថ្ងៃឲ្យបានត្រឹមត្រូវនឹងអនុវត្តវិធានការការពារការចម្លងវីរុស COVID-19 ទៅតាមសារណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងរបស់ក្រសួងសុខាភិបាលឲ្យបានម៉ត់ចត់ជាទីបំផុតហ
ហើយកម្ដៅចេញក្រៅផ្ទះឬចេញពីមណ្ឌលចិត្តលាសាក្នុងអំឡុងពេលធ្វើចិត្តលាសានេះឲ្យសោះដើម្បីទប់ស្កាត់ការចម្លងវីរុសដ៏កាចសាហាវនេះពីមនុស្សម្នាក់ទៅមនុស្សម្នាក់និងកុំឲ្យមានការរីត្បាតនៅក្នុងសហគមន៍សម្រាប់បងប្អូនប្រជាពលរដ្ឋទូទៅសូមបន្តការរស់នៅធម្មតាតាមបែបគន្លងថ្មីដោយពាក់ម៉ាស់ក្នុងករណីចាំបាច់ជាពិសេសនៅក្នុងកលៈទេសៈនេះសូមកម្ដៅចេញក្រៅផ្ទះបើមិនចាំបាច់តែបើអខានមិនបានពេលចេញដំណើរត្រូវពាក់ម៉ាស់ជាប់ជានិច្ចត្រូវលាងដៃជាមួយនឹងសាប៊ូទឹកស្អាតឬក៏ជាមួយអាល់កុលឬក៏ទឹកដែលសម្រាប់ជែលលាងដៃឲ្យបានញឹកញាប់កុំយកដៃដែលមិនបានលាងសម្អាតមកប៉ះពាល់ទៅលើផ្ទៃមុខមាត់របស់ខ្លួននិងត្រូវរក្សាសុវត្ថិភាពសង្គមសូមកុំឲ្យមានការជួបជុំគ្នាកុះកច្រើនលើសពី20នាក់បើមានការជួបជុំគ្នាក្នុងចំនួនតិចជាង20នាក់ត្រូវអនុវត្តវិធានការសុខាភិបាលត្រឹមត្រូវតាមការណែនាំជារឿយៗនិងរក្សាគម្លាតសុវត្ថិភាពបុគ្គលឲ្យលើសពី1ម៉ែត្រកន្លះទៅជាចាំបាច់ពេលនេះជាដំណាក់កាលដ៏សំខាន់បំផុតដែលប្រជាជនទាំងអស់ចូលរួមសាមគ្គីគ្នាក្នុងការអនុវត្តវិធានការសុខាភិបាលដ៏មានសារៈសំខាន់នេះដើម្បីទប់ស្កាត់ការចម្លងរាលដាលក្នុងសហគមន៍ក្នុងទ្រង់ទ្រាយធំនិងដើម្បីបងប្អូនអាចបន្តការរស់នៅជាធម្មតាតាមបែបគន្លងថ្មីសូមកុំភ្លេចវីរុសកូវីដ -19 ព្រោះវីរុសកូវីដ -19 មិនទាន់ទៅណាឆ្ងាយពីយើងឡើយហើយវីរុសដ៏កាចសាហាវនេះក៏មិនភ្លេចយើងដែរបើយើងធ្វេសប្រហែសវីរុសនេះនឹងវាយលុកសរីរាង្គកាយរបស់យើងដូច្នេះមានតែវិធីការពារខ្លួនឲ្យបានខ្ជាប់ខ្ជួនតាមការណែនាំខាងលើដែលអាចជួយទប់ស្កាត់បានជាអតិបរមាចាចឹងនេះគឺជាដំណឹងថ្មីសម្រាប់ចាតាកតងទៅនឹងចាជំងឺ Covid-19 ចឹងគឺមានចំនួនអ្នកឆ្លង2អ្នកទៀតហើយចាហើយអ្វីដែលគួរឲ្យចាកាន់តែបារម្ភនោះគឺនៅក្នុងសហគមន៍តែម្ដងចា2អ្នកនោះចាចឹងនេះខ្ញុំនឹងបន្តជម្រាបជូននៅថ្ងៃស្អែកជាបន្តទៀតតាកតងទៅនឹងការវិវត្តក៏ដូចជាស្ថានភាពបច្ចុប្បន្នផងចា2អ្នករបស់ជំងឺ COVID-19 នៅក្នុងប្រទេសចា៎ឲ្យសូមបងប្អូនកុំភ្លេចរង់ចាំតាមដាននៅព័ត៌មានក៏ដូចជាការអាប់ដេតថ្មីៗជាបន្តទៀតជាពិសេសអាចតាមដានបានតាមរយៈ Page ផ្លូវការរបស់ក្រសួងសុខាភិបាលតែម្ដងនៅក្នុងពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលា